Hello everybody, welcome back to English sentences ស្វាគមន៍អ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់ការរៀនភាសាអង់គ្លេសបាទអញ្ចឹងថ្ងៃនេះខ្ញុំមានប្រយោគខ្លីៗដែលយើងសិក្សាអំពីរបៀបនិយាយភាសាអង់គ្លេសបាទថ្នាក់ដំបូងនៅមេរៀនទី1ដែលខ្ញុំរៀបចំបាទពីកម្រិតទាបទៅណាចឹងក្នុងនេះខ្ញុំមានដាក់ថាអក្សរខ្មែរដាក់ថាសួស្ដីអង់គ្លេសយើងថា hello អូខេចឹងយើងថាសួស្ដី hello អូខេចឹងសូមអានទាំងអស់គ្នាតាមខ្ញុំ hello ភាសាខ្មែរយើងប្រែថាសួស្ដី helloអូខេទៅបន្តទៀតក្នុងនេះគេដាក់ថាតើអ្នកឈ្មោះអ្វីយើងសួរពីឈ្មោះណាតើអ្នកឈ្មោះអ្វីអង់គ្លេសយើងអានថា what's your name ខ្មែរយើងថាតើអ្នកឈ្មោះអ្វីប្រែខ្មែរណាតើអ្នកឈ្មោះអ្វី what's your name អូខេបន្តទៀតខ្ញុំឈ្មោះគឹមឡាងអូខេខ្ញុំឈ្មោះគឹមឡាងបាទ My name's គឹមឡាងអូខេខ្ញុំឈ្មោះគឹមឡាង My name's គឹមឡាងអូខេបន្តទៅទៀតតើអ្នកមកពីប្រទេសណាWhere are you from តើអ្នកមកពីប្រទេសណា Where are you from អូខេសូមបន្តទៀតខ្ញុំមកពីប្រទេសកម្ពុជា I am from Cambodia ខ្ញុំមកពីប្រទេសកម្ពុជាតើអ្នកមានអាយុប៉ុន្មានឆ្នាំ How old are you តើអ្នកមានអាយុប៉ុន្មានឆ្នាំ How old are you ខ្ញុំមានអាយុ7ឆ្នាំ I am 7 years old ខ្ញុំមានអាយុ7ឆ្នាំ I am 7 years old តើអ្នកសុខសប្បាយជាទេ How are you តើអ្នកសុខសប្បាយជាទេ How are you ខ្ញុំសុខសប្បាយជាទេ I am fine ខ្ញុំសុខសប្បាយជាទេ I am fine អូខេអញ្ចឹងវីដេអូនេះខ្ញុំជូនប៉ុណ្ណឹងនៅមេរៀនខ្លីៗសង្ឃឹមថាមានប្រយោជន៍សម្រាប់អ្នកដែលចង់ចេះនិយាយភាសាអង់គ្លេសកម្រិតដំបូងដែលទើបនឹងរៀនបាទអូខេអញ្ចឹងពេញចិត្តវីដេអូនេះសូមជួយចុច Subscribe នៅ Channel ខ្ញុំផងហើយកុំភ្លេចតាមដាននៅមេរៀនបន្តទៀតពី Channel កំសាន្ត99បាទអរគុណជួបគ្នាជាមួយនឹងវីដេអូក្រោយៗទៀតបាទជម្រាបលា Thank you goodbye see you next time